bà số xây một này bà cái này cứ trong nâng tranh video muối đầm bay chạy lấy trong pi cả tiếp xa bánh nắn bà cả em bánh nắn bà chẳng sầm rạp bông ôn đại miền tiếp xa bánh nắn hái bàn tay mình toàn sợi chế prá bông ôn anh mơ video này bán đầm bay chơi chùm nuôi nông cả bông ôn cần để start nên cần để vô bằng pv bà chẳng là nick trong chập đàm châu từ bà em tiếp xa bánh nắn bọc nhóm bà bánh nắn ở chén bà vị trí bánh nắn vị trí ở chén muối đại miền phía tụi bay là bán từ lùm từ lý hay nghi sưu prá hay bông ôn đạiนิยมเลยวิสัยคริปโตในการปรับปรุงจรอน USDT ไอปรับปรุงวิธีทำไปมีพิมพ์มิสรูจังสำหรับบางคนได้กดเติมแต่ประกาศทำไมหรือกดเติมแต่จับดำปรับปรุงไปได้กดประกาศ account หายไปได้กดล็อกโจมมาของแอปวิไออย่างเช่นเด็กนี่มาจังอันนี้คือชีตื่นไหนหรือก็ปรมีนบางห้างยังปีแก่ใบนั้นลายบ่าจังลำใบบางคนไองิสรูของการปรับบางคนอาจปลาบุยนากับบ้านใบนันลายกับบ้านใบนันโปรกับบ้านจังปันท้ายสำหรับชมบากชมหนึ่งโจตือโจใบนันโปรดำใบบางคนงี้ส่วนโจติงคอนเซ็งก็ดูจีปลาปลาโดดลอยหนึ่งด่าลอยบ้านจังดำใบบางให้บางคนเอาโยนแต่จุบะงี้ส่วนหนึ่งโครงการปลาปลาทีมบุยบางคนโจมาขนมใบนันบ่เยื้องบ่าคือชมจำบางห้ายำปีบ่ารบเบี้ยในการได้เยื้องโจด่าดูเกาะโดดลอยบ่าจังสำหรับบางคนได้เมียนตีซาใบนั้นบ่าจังชมอุตโหทาบางคนจังบ่าด่าหรือก็โดUSDT บ่า USDT นี้จังบางคนกรอนจะใจเลย USDT นี้จังมีเมียนบุตรบ่าสำหรับบางคนได้ปลา Android อาจยังเมียนเปียทาadd USDT นี้คือเมียนทา deposit บ่าแต่เป็นเซนนี้เมียนทายัง withdraw บ่าพญาเจงพญาโจลให้ transfer นี่คือยังอาจช่วยการ transfer ไปsport từ funding account ในจังเตยบ่าจังมีในทางบอสันที่บงโอนจ้องทั่วการดักลอยโจลtừขนมทีมซาใบนั้นบ่เยื้อง account ใบนั้นบ่เยื้องบ่าจี USDT จังบงจุดเลือกเปียทาง add USDT มาบ่าจังปตบงจุดเลือก one chain deposit บอสันที่บงโอนจัง transfer ตามระยะการปรับ address บ่าจังจุดเลือกเวียมาบ่าจังนี่คือจีน network บ่า choose network cái nàyนี่คือชมนั่งหลบอัดประจักษ์บงโอนทาcái này network นี่คือสำคัญเหมือนกันมีในทางบอสันอยู่บงโอนจะเรื่อยหรือก็ปราบ network น้ำมุ้ยหอยเนี่ยได้กดทั่วการ transfer กะมาเอายืงเนี่ยอย่างใบยืงบันโจนขนมใบนั้นใบยืงเข้า network คือมีในทางคือยืงบันเขาหอยลอยอัดโจนมาขนม account ใบยืงเตะคือยืงไอสมาทายืงหนึ่งบัตรลอยจังมีท่าในขนมเน็ตเวิร์กมีชานมีโตรนบ่ามี TOC มาเพย์นั่งมี Binance Smart Chain BEP มาเพย์บ่ามีOC มาเพย์ระบบ Ethereum มี Arbitrum One มี Solana มี ACC ชานบ่าแต่สำหรับช่วงนี้กับมันบางคนอาจปลาTOC มาเพย์ให้นั่ง BEP มาเพย์หรือก็ Arbitrum One อันนี้ก็บ้านได้เพื่อไปออกสิบาในการ transaction ถูกบ่าแต่จำนวนล้อกูแต่ปลาบิดมาไฟเติมจังมินทาบอสันชีบงโอนชื่อเรือยนเน็ตเวิร์กอุทธร Binance Smart Chain จังบางคนจุดเรือ Binance Smart Chain นี่คือวิ่งในเมืองไฮอัตเร่บ่า Binance Smart Chain มาเยืองจังเป้แต่บางคนพิจารณาแต่เอาได้กูนะได้กดเมียนให้กดធ្វើការ transfer มาเยืองกดนั่นคือดำเรือแต่กดบังมาอัตเร่มาเยืองมวยนั่งหายกดชื่อเรือเน็ตเวิร์กบ่าบิดมาไฟนั่งเอาตรึจมูกยังเน็ตเวิร์กได้ยืงดัดเอากดบ้านบังUSDT โจยืงบานtrong chợ bông bồn lành nắng nè chẳng xem map cả transfer bông bồn ai pra chỉ QR code này các bạn bông bồn ai pra chỉ copy address này các bạn bà ok dừng lọc mà khỏi vĩnh mỗi tiết bà sân chỉ bông bồn trong thưa cả độ lôi tránh rồi có dừng bánh lôi tránh bị bánh năn bỏ dướng từ ti sa na mùi bà từ ao nhà nào nhé dương cho bị thả sen hãy dương cho được bị thả one chain withdrawal này kia hai cái nàyคือสำคัญอีกนี่ไปได้เก็บยาอัตรามาเยื้องบ่ายาชูอากดUSDT บอกใบนั้นมาเยื้องนั่งตาบงโอนเก็บยามาเยื้องนั่นคือจีเน็ตเวิร์กมั้ยนะเจ้าบงโอนตระแต่สลักอะไรเน็ตเวิร์กนี่เอาจำจะมวยนึงเน็ตเวิร์กได้เก็บยามาอุทธรถ้าบอกสนในเก็บยามาจีเน็ตเวิร์กบีมาไพ่บงโอนแต่บังขนมเน็ตเวิร์กบีมาไพ่ดาวเกบ่เก็บยามาจีเน็ตเวิร์กที่ออซีมาไพ่บงโอนแต่บังเน็ตเวิร์กที่ออซีมาไพ่เกยังจะบงโอนอะไรนั่งจังนะเอาจุบ่าจังไปบอลด่าแต่กี่โจลให้ตระเดชเรือเน็ตเวิร์กให้ไว้จำนวนลอยให้ใจวิดรอเตยจังกะบ่เยอะหนึ่งบัญชีเตยโอเคอะไรนิชมหนึ่งต่อเทียบบ่าสำหรับบงโอนได้กดเมียน USDT ให้บงโอนคลาดกดสู้ทั้งเมียนกะ USDT ได้ยืมถึงไม่จำเป็นบานลอยโจลหนึ่งกอง
chia đô la bao dương châuក្នុង ABA ចូលក្នុង Wing ចូលក្នុង AC DAI អញ្ចឹងណាបាទអញ្ចឹងពេលដែលបងប្អូនចូលមកក្នុងទីផ្សារ Binance បងប្អូនមើលចុចលើពាក្យថា Home ណាចុចលើពាក្យថា Home វានឹងមានបង្ហាញបាទ P2P បាទបង្ហាញ P2P នេះអញ្ចឹងបើសិនជាកន្លែងហ្នឹងបងប្អូនចូលមកអត់ឃើញបង្ហាញទេបងប្អូនចុចលើពាក្យថា More ទៅបាទអញ្ចឹងយើងអាចនឹងរកឃើញនៅកន្លែងនេះណាបាទបើសិនជាបងប្អូនអត់មានថាបងពេលដែលបងប្អូនចុចមកអត់ឃើញដូចខ្ញុំបង្ហាញលើនេះទេគឺបងប្អូនចុចលើពាក្យថា More ហើយបងប្អូនអស់រកវាមកណាអស់រកវាទៅនេះអាចឃើញនៅកន្លែងនេះបាទឬក៏អាចនៅកន្លែងណាផ្សេងមួយបាទអូខេអញ្ចឹងបងប្អូនអស់រកតាមអ្វីខ្ញុំប្រាប់ទៅបាទអញ្ចឹងបងប្អូនចុចលើពាក្យ P2P នេះអញ្ចឹងសម្រាប់បងប្អូនដែលថ្មី account អត់ទាន់ដែរ add កុងធនាគារចូលទេគឺចូលមកកន្លែងនេះគឺវាតម្រូវឲ្យបងប្អូនធ្វើការ add កុងធនាគារបងប្អូនប្រើ ABA បងប្អូនត្រូវដាក់ឈ្មោះធនាគារដែលយើងបានបង្កើតនឹងឲ្យត្រូវហើយលេខកុងឲ្យត្រូវបាទដើម្បីបងប្អូនអាចចូលទៅទិញចូលទៅលក់ USDT របស់យើងបានបាទអញ្ចឹងការបំពេញនោះគឺវាពេលដែលយើងចូលទៅវានឹងបង្ហាញ step ហ្នឹងហើយប៉ុន្តែដោយសារខ្ញុំបានបំពេញហើយអញ្ចឹងវាចេញមកបែបនេះអញ្ចឹងដោយសារខ្ញុំបានប្រើប្រាស់ខ្ញុំបានបំពេញ view ហើយបាទឥឡូវខ្ញុំចូលកន្លែងនេះឧទាហរណ៍មើលតិចទៅហើយខ្ញុំចុចលើកន្លែងពាក្យថា payment method នេះបាទឃើញទេនេះគឺជាលេខកុងធនាគារដែលខ្ញុំបាន add ចូលអញ្ចឹងបើសិនជាបងប្អូនថ្មីចូលមកគឺវាឲ្យ add បងប្អូនចុចលើឧទាហរណ៍ខ្ញុំ add new payment method អញ្ចឹងបងប្អូនជ្រើសរើសមកបងប្អូនចង់ប្រើអីគេប្រើ KXQR bank transfer bank អីគេធនាគារណា ABA អញ្ចឹងបងប្អូនចុចលើវាទៅឧទាហរណ៍ ABA បងចុចលើ ABA Wing ចុចលើ Wing បងប្អូនបំពេញឈ្មោះកុងធនាគារឲ្យត្រូវលេខ account number បាទអានេះ account number ហើយអានេះគឺជា account number KH បើសិនជាយើងប្រើលេខកុងខ្មែរណាបាទហើយនឹងផ្សេងបន្ទាប់មកយើង upload QR code យើងមួយចូលថែមទៅបាទហើយបងប្អូនចុច confirm បាទនេះគឺបងប្អូននឹងធ្វើការបំពេញព័ត៌មានបងប្អូនបានហើយអញ្ចឹងពេលបងប្អូនបំពេញបានហើយអញ្ចឹងវាអនុញ្ញាតឲ្យបងប្អូនធ្វើការចរន្តទិញនិងលក់បាទអញ្ចឹងកន្លែង buy និង sell នេះខ្ញុំចង់បញ្ជាក់តិចកន្លែង buy នេះគឺមានន័យថាបងប្អូនមានលុយដុល្លារនៅក្នុងកុង ABA ដែលបងប្អូនបានបំពេញហើយហ្នឹងអញ្ចឹងបងប្អូនចង់លក់វាចង់ទិញ USDT មកដាក់ចូលក្នុងទីផ្សារ Binance អញ្ចឹងកន្លែងនេះគឺបងប្អូនត្រូវចុចលើពាក្យថា buy ណាប៉ុន្តែមុននឹង buy ឬក៏ sell បងប្អូនត្រូវតែចុចលើកន្លែងនេះសិនដើម្បីយើងជ្រើសរើសបាទយើង filter ឲ្យចំចំណុចថាយើងនៅប្រទេសកម្ពុជាអញ្ចឹងយើងចង់ប្រើអីគេបងប្អូនឧទាហរណ៍កន្លែងនេះ payment method បងប្អូនចង់ជ្រើសរើសការដែលយើងបាញ់លុយទិញ USDT ហ្នឹងយើងប្រើជាកុង ABA អញ្ចឹងបងប្អូនចុចលើវាទៅហើយកុង ABA ហ្នឹងយើងចង់ជ្រើស country នៅប្រទេសណាអញ្ចឹងយើងចុចលើ all នេះមកវានឹង load ប្រទេសជាច្រើនអញ្ចឹងបងប្អូនយករកមើលពាក្យថា Cambodia មកពាក្យថាកម្ពុជារបស់យើងមកចុចលើកម្ពុជាហើយបងប្អូនចុច confirm មកបាទហើយ confirm មួយទៀតមកបាទអញ្ចឹងវានឹងបង្ហាញទិន្នន័យទាំងអស់សម្រាប់អ្នកទិញឬក៏អ្នកលក់នេះនៅក្នុងប្រទេសកម្ពុជាហើយប្រើធនាគារនៅក្នុងប្រទេសខ្មែរមាន ABA មាន KHQR មាន AC មាន Wing អញ្ចឹងទៅណាមានទាំងពីស្ថាបនាមានទាំង PPCB ទៀតអញ្ចឹងបងប្អូនចុចទិញមកឧទាហរណ៍ឥឡូវបងប្អូនចង់ទិញពីណាហើយអា QQ នេះគឺបញ្ជាក់ថាគេកំពុងតែ online ណាបងប្អូនអា QQ នេះគឺមានថាគេកំពុងតែ online អញ្ចឹងបងប្អូនចូលទៅទិញទៅវានឹងបនបត្តិការរហ័សណាសម្រាប់អ្នកដែលគាត់អត់ទាន់ចេញ Q នេះគឺមានតែគាត់អត់ទាន់ online ទេអាចជាគាត់រវល់ចេញក្រៅអញ្ចឹងគាត់អត់ទាន់ online ទេអញ្ចឹងយើងចុចលើកន្លែង QQ ដែលយើងចង់ទិញមកឧទាហរណ៍ឥឡូវយើងចង់ទិញពីឈ្មោះ Digital Exchange នេះអញ្ចឹងការទិញបងប្អូនមើលទី1ទៅលើ live របស់គាត់នេះបើសិនជាភាគរយខ្ពស់99អីយើងទិញទៅលឿនហើយសុវត្ថិភាពហើយចំនួនដែលគាត់បនបត្តិការបានកាន់តែច្រើនដងក៏ល្អដែរអញ្ចឹងខ្ញុំ recommend ដែលបងប្អូនអាចជ្រើសរើសបានទៅហើយខ្ញុំអាសាក៏ទិញលក់ដែរជាមួយ fast service USDT នេះអញ្ចឹងបងប្អូនគាត់ចុចលើពាក្យថា buy បាទ buy បន្តមកឲ្យយើងសួរយើង buy USD មានន័យថាយើង buy យើងប្រើលុយ USD នេះទៅទិញ USDT ឧទាហរណ៍ឥឡូវបងប្អូនចង់ទិញ$100អូខេឧទាហរណ៍$100អញ្ចឹងយើងវាយ$100មកបាទអញ្ចឹងមានថាគេប្រាប់ថាយើងទិញ$100យើងនឹងទទួលបាន USDT 99.85$បាទអញ្ចឹងបន្ទាប់មកបងប្អូនចុច place order នេះមកហើយបន្ទាប់មកវានឹងឲ្យមាន QR code អីផ្សេងៗដើម្បីបងប្អូនធ្វើការ transfer លុយទៅគេណាខ្ញុំអត់ប្រសេសដល់នោះទេតែខ្ញុំបញ្ជាក់ថាវានឹងបែបហ្នឹងអញ្ចឹងគេនឹងមាន QR code មានអីបងប្អូនបាញ់លុយទៅគេទៅហើយបងប្អូនចូល upload slip payment ទៅគេទៅ
គេនឹងធ្វើការបាញ់លុយ USDT មកចូលក្នុង Binance យើងហើយណាបាទមួយទៀតកន្លែងនេះគឺតាក់ទងជាមួយ sell នេះគឺមានថាបងប្អូនចង់មាន USDT ហើយបងប្អូនចង់លក់បាទអញ្ចឹងបងប្អូនចង់លក់បងប្អូនត្រូវពិនិត្យមើលកន្លែងនេះដែរបាទព្រោះអីគឺមានថាត្រូវជ្រើសរើសដូចខ្ញុំបង្ហាញថ្ងៃមុនហ្នឹងត្រូវតែ select យក ABA យក Cambodia អីចឹងមកដើម្បីយើងបញ្ជាក់ថាពេលយើងលក់នេះលក់ទៅឲ្យកណន័យឬក៏កុងអ្នកនៅស្រុកខ្មែរអញ្ចឹងបងប្អូនចុច sell ទៅឧទាហរណ៍ឥឡូវយើងមាន USDT $1000បងប្អូនចុច sell លើកន្លែងណាមួយឬក៏លើអ្នកទិញណាមួយដែលបងប្អូនធ្លាប់តែទិញលក់មួយគាត់ចុចលើវាទៅណាចុច sell មកបន្ទាប់មកបងប្អូនវាយចំនួន USDT ដែលបងប្អូនមានឧទាហរណ៍បងប្អូនចង់លក់1000 USDT អូខេអញ្ចឹង1000 USDT បងប្អូនអាចបានលុយនេះ$993.95អានេះគឺមានន័យថាវាមានការឆាចសេវាឬក៏យើងមានថាយើង rate ខ្ពស់ជាងតិចតួចតែពេលខ្លះគឺស្មើគ្នាណាតម្លៃពេលខ្លះស្មើគ្នាខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងអញ្ចឹងពេលដែលបងប្អូនវាយចំនួន USDT ហើយបងប្អូនចុច place order ទៅអញ្ចឹងចំនួនលុយរបស់យើងនេះមានថាយើងលក់ USDT គេនឹងបាញ់លុយមកចូលកុងយើងមុនបន្ទាប់មកបានយើងធ្វើការ complete បំពេញ confirm ថាយើងបានទទួលលុយហើយយើងបញ្ជូន USDT ឲ្យគេអញ្ចឹងបញ្ជាក់បងប្អូនថានៅពេលដែលបងប្អូនបាយគឺមានន័យថាបងប្អូនត្រូវតែវេលុយទៅឲ្យគេមុនណាវេលុយពី AV យើងទៅគេដើម្បីគេបាញ់ USDT ពេលដែលបងប្អូនមាន USDT បងប្អូនចង់លក់អ្នកដែលយើងលក់ទៅហ្នឹងគឺត្រូវតែវេលុយដុល្លារមកចូលក្នុងកុងយើងមុនបានយើងបាញ់ USDT ទៅគេតាមក្រោយណាបាទនេះគឺជាអ្វីខ្ញុំចង់បញ្យល់ប៉ុណ្ណឹងហើយខ្ញុំអាចនិយាយថាវីដេអូនេះគ្រាន់តែជាជំនួយខ្លះៗតែជាអាចវាមិនទាន់បាន 100% ដល់បងប្អូនទេប៉ុន្តែអាចជា guide មួយនាំផ្លូវបងប្អូនអាចយល់ច្បាស់អំពីប្រសេសនៃការដាក់ដកលុយប្រើប្រាស់ឲ្យត្រូវ network ហើយរបៀបក្នុងការបំពេញអាស័យដ្ឋានកុងធនាគាររបស់យើងដើម្បីយើងធ្វើការទិញលក់USDT នៅក្នុង app Binance ជាមួយនឹង APA ជាមួយនឹង Wing ជាមួយ AC ជាមួយធនាគារផ្សេងៗក្នុងស្រុកខ្មែរយើងបានហើយបងប្អូនអាចទាំងប្រើប្រាស់បានហើយបញ្ជាក់ថាបងប្អូនកុំបារម្ភសម្រាប់អ្នកដែលគាត់ចេះលើវិស័យ crypto ឬក៏កំពុងតែប្រឡូកក្នុងវិស័យ crypto បងប្អូនមាន USDT គឺដូចបងប្អូនមានលុយដុល្លារនៅក្នុង ABA នៅក្នុង Wing នៅក្នុងធនាគារផ្សេងៗសម្រាប់ចាយអញ្ចឹងអត់បារម្ភទេបាទហើយពេលយើងមាន USDT បងប្អូនអាចលក់ឲ្យគ្នាទៅវិញទៅមកបានគឺគេទិញលក់ស្មើអត់មានខាត fee ទៀតផងបាទនេះគឺខ្ញុំលើកទឹកចិត្តបែបនេះអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានក៏ដូចជាការខំស្វែងយល់របស់បងប្អូនអរគ្នាខ្ញុំសង្ឃឹមថាពីមួយពេលទៅមួយពេលពីថ្ងៃទៅមួយថ្ងៃវិទ្យាកម្ពុជាយើងកូនខ្មែរយើងជំនាន់ក្រោយកាន់តែយល់អំពីសម័យបច្ចេកវិទ្យាយល់អំពីcrypto យល់អំពីវិស័យផ្សេងៗដែលជាវិស័យមួយដែលពិតហើយអាចឲ្យយើងប្រើប្រាស់ចំណេះដឹងមួយនេះដើម្បីយើងអាចសន្សំលុយយើងអាចរកចំណូលផ្សេងៗបានបាទអញ្ចឹងកុំភ្លេចតាមដានហើយក៏ដូចជាជួយ like ជួយ subscribe ទៅលើ channel YouTube របស់ខ្ញុំមួយផងដែរបាទអរគុណច្រើនជម្រាបលា